ประเภทบอปะฮาถึงใบนี้ว่าอ้อยเนี่ยการจุ่มเนื้อหนึ่งว่าอ้อยเรียงกายบ่อเนี่ยการไปจอกซอยทุ่มดอยเฟรซี่ปีพลายเชอร์ปัดมวยรอยพี่รอยกระมังติงมันลายพลายเชอร์เตรซัดกรุบมุกปีหางซาขมายซาขมายกึดกูปีสกปรีบอัตเตดิจนจราอันเจียงพระจำหนึ่งរបបអាហារដែលអ្នកហូបជាប្រចាំថ្ងៃពិតជាមានឥទ្ធិពលទៅលើអារម្មណ៍និងសុខភាពរាងកាយរបស់អ្នកពេលដែលអ្នកហូបអាហារមិនល្អទាំង3ប្រភេទនេះធ្វើឲ្យប្រព័ន្ធភាពស៊ាំនៅក្នុងរាងកាយរបស់អ្នកកាន់តែចុះខ្សោយដែលភាគច្រើនគឺស្ថិតនៅលើរបបអាហារកាយឆ្នៃអាហារដែលមានជាតិផ្អែមច្រើនពេកនិងជាតិប្រៃនិងជាតិអាល់កុលជាដើមតើអាហារដែលមាន3ប្រភេទទាំងនេះមានអ្វីខ្លះទី1ប្រភេទអាហារដែលមានជាតិស្ករច្រើនមនុស្សជាច្រើនមានបញ្ហាសុខភាពនៅអាយុ35ឆ្នាំជាងមកពីប្រព័ន្ធអង្គតិកោរាងកាយចុកខ្សោយមកពីរបបអាហាររបស់ពួកគាត់ហូបជាប្រចាំថ្ងៃសម្បូរដោយជាតិស្ករឬក៏ពិសាភេសជ្ជៈដែលមានជាតិស្ករច្រើនហើយក៏ចូលចិត្តក៏សុខកលាហើយទាំងអស់នេះវាធ្វើឲ្យកើតជំងឺទឹកនោមផ្អែមហើយមួយទៀតនោះគឺគាត់គ្មានលំហាត់ប្រាណដើម្បីបញ្ចុះជាតិស្ករអាហារដែលជួយបង្កើតជាតិស្ករល្អដល់សុខភាពនិងរាងកាយរបស់យើងគឺជាអាហារដែលមានប្រភេទជាតិបន្លែនិងផ្លែឈើនិងត្រីជាដើមគឺជាប្រភេទអាហារដែលសម្បូរដោយប្រូតេអ៊ីននិងវីតាមីនដើម្បីបំពន់សុខភាពរបស់អ្នកឲ្យរឹងមាំទី2គឺប្រភេទរបបអាហារដែលមានជាតិប្រៃយើងបាននឹងហៅថាអាហារដែលមានជាតិប្រៃភាគច្រើនគឺដូចជាប្រហិតហតដកឬនៅពេលដែលយើងធ្វើម្ហូបអ្វីមួយយើងដាក់ជាតិអំបិលច្រើនយើងបាននឹងហៅថានៅពេលដែលយើងហូបជាតិប្រៃបែបនេះច្រើនវាធ្វើឲ្យយើងបង្កើតហានិភ័យដល់សុខភាពនាំឲ្យកើតជំងឺមហារីកនិងជំងឺធាត់ហើយនិងជំងឺលើសឈាមផងដែរពីព្រោះអាហារដែលមានជាតិប្រៃនេះវាធ្វើឲ្យរលាកកោសិកានិងបំផ្លាញសាច់ដុំរបស់យើងឆាប់រំផុតពីព្រោះសារធាតុប្រៃនេះនៅក្នុងរបបអាហារដែលយើងហូបជាប្រចាំថ្ងៃនឹងវាធ្វើឲ្យរាងកាយរបស់យើងឬប្រព័ន្ធភាពស៊ាំរបស់យើងគឺកាន់តែចុះខ្សោយមែនទែនអ្នកគួរតែហូបជាតិប្រៃកម្រិតទាបពីព្រោះថារាងកាយរបស់យើងក៏ត្រូវការជាតិប្រៃមួយផ្នែកកម្រិតទាបដែរដើម្បីប្រព័ន្ធរាងកាយរបស់យើងនៅពេលដែលយើងធ្វើលំហាត់ប្រាណជាតិប្រៃនេះក៏វាជាធម្មពលមួយបំលែងជាតិខ្លាញ់ពីរាងកាយរបស់យើងឲ្យមានសុខភាពល្អដែរអាហារប្រភេទទី3នោះគឺអាហារជាតិនៅពេលដែលយើងទទួលទានរបបអាហារដែលមានជាតិខ្លាញ់ច្រើនដូចជាការចៀនត្រីជាសាច់ជ្រូកឬមួយអាហារដែលចៀនខ្លះទៀតខ្លោចក៏វាធ្វើឲ្យយើងកើតជំងឺមហារីកផ្សេងផ្សេងផងដែរពីព្រោះសារធាតុអាក្រក់ទាំងអស់នេះវាបង្កើតហានិភ័យនៃជំងឺបេះដូងនិងដាច់សរសៃឈាមខួរក្បាលជំងឺទាំងអស់នេះវាអាចបណ្ដាលមកពីឲ្យយើងមានជាតិខ្លាញ់នៅក្នុងខ្លួនច្រើនពិសេសគឺខ្លាញ់មិនល្អនឹងតែម្ដងដូច្នេះអ្នកជំងឺអ្នកមិនគួរទទួលទានជាតិខ្លាញ់ឲ្យលើស 10% នៃការទទួលកាឡូរីជាប្រចាំថ្ងៃរបស់អ្នកនោះទេនិងទទួលទានជាតិខ្លាញ់ដែលមានសុខភាពល្អតាមបែបធម្មជាតិដូចជាផ្លែប័រដូចជាសុតនិងគ្រាប់ធញ្ញជាតិគ្រាប់ផ្លែស្វាយចន្ទីហើយនិងគ្រាប់សណ្ដែកជាដើមហើយអ្នកគូកាត់បន្ថយអាហារដែលមានជាតិឆាឲ្យបានច្រើនផងដែរអ្នកអាចធ្វើជាម្ហូបដែលអ្នកស្ងោរឬមួយស្លជាដើមដូចនេះបើសិនជាអ្នកចង់ឲ្យប្រព័ន្ធរាងកាយរបស់អ្នករឹងមាំអ្នកគួរតែកាត់បន្ថយអាហារទាំង3ប្រភេទនេះឲ្យបានច្រើនពីព្រោះនៅពេលដែលយើងហូបអាហារទាំងនេះវាបង្កឲ្យយើងនឹងមានបញ្ហាសុខភាពទៅថ្ងៃអនាគតអ្នកគួរតែប្ដូរមកហូបបន្លែនិងផ្លែឈើឲ្យច្រើនវិញចំណាយពេលខ្លះដើម្បីធ្វើលំហាត់ប្រាណដើម្បីសុខភាពរបស់អ្នកកាន់តែរឹងមាំអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះ